បាទជំរាបសួរអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងខ្ញុំ IQ Gaming ម្ដងទៀតនៅក្នុងវីដេអូ Minecraft 1.14 episode ទីប្រហែលហើយនេះ episode ទី39អូខេនៅក្នុង episode នេះខ្ញុំនឹងធ្វើការខ្ញុំនឹងរៀបចំរបស់មកចំនួនហើយយើងចាប់ផ្ដើមទៅ wire ដេកតិចសិនយើងចាប់ផ្ដើមទៅ wire ប្រាសាទក្រុមទឹកទាំងអស់គ្នាដែលទីទៅឲ្យពួក Phantom នៅលើនេះឲ្យវាឆេងងាប់ឲ្យអស់ទៅដល់ពេលយើងអឺប្រលេងទៅបាត់មកខាងនេះសិនណាហើយបន្តមកយើងរៀបចំឲ្យធីមមួយចំនួនឲ្យធ្វើដំណើរចេញទៅដើម្បីទៅវាយប្រាសាទក្រុមទឹកប្រោយ Monument Monument អាចង់ងាប់ដោយសារយើងមាន Trident ខ្ញុំគិតថានៅក្នុង episode នេះភាគរយឆ្នះយើងខ្ពស់ខ្ញុំគិតថាប្រកាសជាឆ្នះហ្មងព្រោះដោយសារអីយើងបានធៀបរបស់ហើយមកចំនួនទុកមុនឥឡូវខ្ញុំនឹងធ្វើការតេស្តបន្តិចសិនអីណានេះ Feather Feather Falling អូខេខ្ញុំត្រូវការប្រើ Feather Falling បន្តិចពរដើម្បីការពារខ្លួនពេលត្រប់ធ្លាក់ទៅមកពេលយើងហោះប្រើ Trident ហោះឡើងលើទៅធ្លាក់មកវិញយើងទប់កុំឲ្យវាអស់ឈាមមិញនៅក្នុងនោះមាន Multi Shot ពេលស្ទូចបាន Multi Shot ប៉ុន្តែមកទេដោយសារCrossbow របស់យើងនឹងមាន Purchasing ហើយមានបាញ់ធ្លុះហើយអញ្ចឹងយើងប្រើ Multi Shot អត់កើតទេក៏ប៉ុន្តែ multi shot វាខ្លាំងតែខ្លាំងបានតគីអេឆ្ងាយអត់កើតទេអូខេឥឡូវយើងខ្ញុំបោក feather feather ចូលនេះចំពោះអ្នកដែលចង់ដឹងថា feather យកសភៅមកទៅអីគេយកធ្វើដូចខ្ញុំធ្វើមិនអញ្ចឹងហ្មងគេយកសភៅដាក់បោកតាមអានវាលយើងបោកតាមអានវាលវាកាត់ experience តិចហើយយើងចង់បានអីយើងដាក់នឹងប្រោយស្រួលបើបោកតាមមនុស្សយើងត្រូវការ level ដល់30ដើម្បីបោកប៉ុន្តែសភៅវារៀងប្រវាររកអូខេឥឡូវរបស់របរយើងមានគ្រប់អស់ហើយយើងរៀបចំប៉ុណ្ណឹងបានហើយយក TNT ខ្លះ TNT មានច្រើនប៉ុន្តែមិនដឹងថាຕົកតាខ្លះទេខ្ញុំទីអន្ធីពេលទៅដើររកកំណត់ដើរអីបានរហូតនឹងប៉ុន្តែមិនដឹងថាយកទុកណាខ្លះឡើងពលកសិលអនុកលែងនេះបាន2ទៀតអា5ទីអន្ធីនឹងបានហ៎សម្រាប់បន្ទុះផ្លូវចូលក្នុងបន្ទុះផ្លូវចូលក្នុងប្រាសាទអានៅខាងលើហើយចាំទៅរកគោដើម្បីឌូសយកទៅដោះគោដើម្បីបានទៅដោះគោយើងយកអាប៉ោតទៅតេដែលខ្ញុំមាន9នេះយើងយកទៅយើងឌូសយកទឹកដោះគោយើងដាក់លើគោទៅបានទឹកដោះគោហើយពីមុនមកដើម្បីទៅវាយប្រាសាទក្រុមទឹកភិកច្រើនគេប្រើសាញតែឥឡូវប្រើលែងបានហើយប្រើសាញលែងកើតដោយសារតែសាញហ្នឹងវាលែងដូចមុនហើយបើពីមុនសាញវាទប់ទឹកបានណាប៉ុន្តែឥឡូវសាញទប់ទឹកលែងបានហើយអញ្ចឹងប្រើសាញក៏អត់ប្រយោជន៍ដែរលុះតែទៅប្រើទ្វារដោយសារយើងមានកន្លែង farm experience ដែរចាំវាមិនអីទេអ៊ុឡើងកំពស់ណាណៃអស់ឈាមបន្តិចមួយអូខេឥឡូវយើងចាប់ដានទៅធ្វើដំណើរចេញទៅហ្មងឆ្ងាយដែរហ្នឹងអស់ប្រដៅសិនណាអូខេអស់ទៅហើយហ្មងនៅក្នុងមួកអណ្ដើករបស់ខ្ញុំអីចាក្រៅពីមានអាបោកដកទៅហៅក្នុងទឹកហើយខ្ញុំក៏បាន
រៀបចំខ្ញុំក៏បាន a chain respiration ក្នុងមួកដែរអញ្ចឹងហើយមួកហ្នឹងគឺបានយូរវាជាមួយក្នុងទឹកបានយូរបតែអូខេឥឡូវយើងមកដល់ប្រាសាទហ្នឹងហើយឥឡូវយើងចាប់ផ្ដើមចុះទៅតែម្ដងទៅអឺចង្អាយអះតើតាមតណែឲ្យវាបាញ់ឡាស៊ែរដែរអូអូជុំមានអរថាពួកវាតាន់មែនតើអត់កើតទេស្លាប់ស្លាប់ពួកអាអ្នកយាមហ្នឹងសិនស្លាប់ការដៀនស្លាប់ការដៀនចោលអស់សិនអស់ហើយអូការដៀនឯងស្រួលឡើងតិចឡាសែបអូការដៀននឹងសាហាវឥឡូវខ្ញុំបបទុះកន្លែងនេះមួយអូខេតែមិនក៏រៀងកាំងកាំងចឹងដូចយល់ទេនេះបំខ្លួនហើយខាងហ្នឹងក្រុមហ្នឹងស្រួលមេបដោយព្រោះមេវាមាន3នៅលើហ្នឹងភាគច្រើនមាន1មែនអត់អីទេយកមក TNT ទៅបងអូនតើហើយសុំតោះអត់ចុះញ៉ាំងាប់ទៀតតាន់មែនមេតាន់មែនអូខេចាត់ការមេនឹងចាច់ចរត់កើតទេតាន់មែនតែនអូព្រះអឺមានត្រោនៅនឹងទៀតសាមាអូខេឥឡូវមើលកន្លែងកន្លែងអីគេហាចុះទៅមើលសិនវ៉ាវបើមកដល់បដោយដល់កន្លែងសំខាន់ជាងគេប្រហែលអាកន្លែងតែលាក់ប្លុកមាសមុំកុំតិចយកសិនខ្ញុំកុំតិចផ្ទាំងថ្មនឹងចោលសិនអាយុបំ1កុំអាដាក់កន្លែងដកទៅហើមសិនតើអត់ដាក់កន្លែងដកទៅហើមទេវ៉ាយើងដាក់កន្លែងដកទៅហើមមិនកើតអូខេទៅមួយទៀតអាយ៉ាចាត់ការជីវហើយ beautiful time ដែរហើយសល់មកកប់នឹងទុកមកកប់នឹងទុកទុកសម្រាប់ស្លាប់ពេវិញអូពូចាំងាប់ហើយអត់កើតទេអើយមិត្តខ្ញុំចាប់អារម្មណ៍ថាឡាស៊ែរពួកវាបាញ់ឈឺមែនតែនមកបាញ់អស់ឈាមច្រើនមែនតែនមកហើយខ្ញុំអត់ទាន់ប្រើទឹកដោះគោទេដោយសារនិយាយទៅគឺដោយសារយើងស្លាប់មេអត់ទាន់បានផងទៅស្លាប់មេបានមួយវានៅសល់2ទៀតអញ្ចឹងបើសិនជានៅតែមានមេយើងនៅតែប្រហែលលេងអូខេទោះបីជាចង់យកដុំមាសហ្នឹងក៏យកអត់បានដែរអញឲ្យមិនមកដល់កន្លែងដើមវិញវាដូចទៅខែឡើងដល់ໄວពេលបាញ់ម្ដងទៅតែខែណាអើចេះវិញមើលងាប់ហើយ Impaling 4 Trident របស់ខ្ញុំមាន Impaling 9អញ្ចឹងហើយបានវាយពួក Guardian ហ្នឹងឈឺ Impaling 4គឺខនបើដែរបើមិនអស់ធំផុត Impaling 5តែវាស្ទូចអត់ទាន់បានស្ទូចបានតែ Impaling 3 1 4ដល់ពេលអញ្ចឹងទៅប្រើ4សិនទៅចាំស្ទូចបាន5ចាំដាក់5បន្តទៀតអូខេឥឡូវកន្លែងនេះយើងអត់ទាន់អាចជីកបានទេឥឡូវយើងត្រូវការទៅដើររ៉ូមេសិនមេនៅសល់2ក្បាលទៀតប៉ុន្តែថាវានៅណាទេដឹងទៅពេលពូកន្លែងនេះធំគួរសមដែរទៅខាងនោះអត់ឃើញមានអីសោះ Where is the boss Where are you mate តោះណាបាត់នៅក្បែរហ្នឹងមានដូហ្វីនដោយសារពេលខ្ញុំហែលមិញជាប់បើដូហ្វីនលើខ្លួនហើយជានៅខាងក្រៅមានដូហ្វីន
ងាប់ស្លាស់នឹងកំឲ្យចេះតែហ៊ានអើយលោកព្រះដើរឡើងមួយថ្ងៃអត់ទាន់ឃើញចិត្តហើយបែនឹងពួកវាទៅដល់ដឹងអាមេនឹងវាទៅដល់ណាវាសាំម្លេះពេលជាប់បើបោះមេនឹងសុំបីតែវាយក៏ប្រប៉ះដែរខ្ញុំថាអ៊ូច្រើនណាខ្ញុំថាដល់ហែលអីនេះនៅនឹងសោះលោកព្រះខំតដើររត់ទៅយកស្មានតែនៅណាឆ្ងាយនៅនឹងសោះវាធ្វើដូចមែនតែនសាំដកដើមមួយវាបាញ់មកទៀតហ្នឹងឡាសែអានឹងសាហាវខោលឿនពេកទៅតែលឿនពេកសាំហ្នឹងអីណាទៅដល់ណាអីអឺទៅណាអត់មានរឿងរត់ទេបាទដូចជាលើសោសំឡេងនេះសំឡេងទៀះសំឡេងអីមិនប្រហែលជាខាងក្រៅមិនភ្លៀងព្រោះលើសោសំឡេងដូចសំឡេងទៀះមិញនៅម៉ែមួយទៀតអត់ដឹងនៅណាទេនេះម៉ែមួយទៀតដល់កណារោមយូរអត់ទាន់ជួបទៀតចំកាជើសាមាមេនឹងនឹងវាទៅពួននៅតាមកក្បាលទៀតនោះដើរឡើងមួយថ្ងៃហើយអឺអឺអឺខុសបច្ចេកទេសអរេខ្ញុំតាមកាប់អា Guardian នឹងមួយចောင်း Guardian ណែ Guardian ណែនេះ Guardian ហែងខ្លាំងព្រោះរាយថៃឈឺជាងប៉ុន្តែជាងយ៉ាងប្រហែលមើលតិចចំមិនបោកអត់ត្រូវរហូតចឹងមិនដឹងតពួកវាតណាហើយឥឡូវយើងអូមែនខ្ញុំថតកន្លែងនេះមួយសិនតោះនៅណាយ vision ស្អាតអេណែអូខប់ខប់អូខេឥឡូវដកទៅហាមសិនងាប់ដកកលាងាប់រើតូបឡើយចូលតាមលើដើរមេម្ដងទៀតសិនមេនៅសល់មកក្បាលឬចាប់ដល់អាញាញ៉ៃដល់វាធ្វើទុកយើងមែនតែនហ្មងឃើញដល់ឯណោះនេះឲ្យតែមានមេវាឡងតោះស្លាប់មេនឹងចោលឲ្យអស់អីអាយ៉ាសិបរែកតាចូលសិបរែកលេងចូលស៊ីប្រែកហើយផយវ៉ាន់អេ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 រយវ៉ាន់យើងអីគេ Treasure map yes ចាំតែជី Treasure ទៀតឥឡូវប៉ុណ្្នឹងសិនដឹងនៅណាអីកុំឲ្យសិនយើងអូខេឥឡូវខ្ញុំដើរឡើងមកឆ្អែតអីប៉ុន្តែដូចអត់ទាន់ឃើញមេមិនដឹងថាមេនៅកន្លែងណាទេអានេះពួននៅនេះខ្ញុំសាំម៉ែអឺអស់ណៃ vision បដ ாய் អស់រលិញរលត់រលេរលត់ហ៎អើយម៉ែនឹងដឹងជីវានៅណាវាទេខ្ញុំដូចអត់ចល់ទេនេះដើរទៅដើរមកឡើងពេញហ្នឹងហើយនៅតារស់វាមិនឃើញទៀតអឺកន្លែងនេះមួយនេះមួយបើសិនជាយើងចង់បាត់វាឲ្យមានទឹកយើងប្រើស្ប៉ុងនេះបានដោយសារបន្ទប់វាតូចឯងយើងប្រើស្ប៉ុងហើយបន្ទាប់មកយើងបិទបិទនឹងឲ្យជិតទៅអូខេមកខ្ញុំផឹកទឹកដោះគោអញ្ចឹងជីកបានមួយដែរតើវាឡងម្ដងទៀតឆប់ណាអើបាក់កាច់ចូលឡងម្ដងទៀតមែនហើយមេហ្នឹងដឹងជីវាពូនធំងាប់អីវាតាណាត្រីវាឆ្ងល់ហើយអីក៏សាំម្លេះធ្វើម៉េចយីបៃរកវាមិនឃើញសោះអូខេមិនដល់ហើយនេះស្អីអឺនេះកាត់យកនៅនឹងសោះ
ំរឲ្យចំងល់អីក៏ប៉ិនមិនលាក់ខ្លួននៅនឹងសោះត្រៃដិនមានរាយថៃនៅពេលដែលគប់ត្រៃដិនទៅគឺខ្លាំងមែនតើនេះសោះត្រៃដិនបើសិនជាចង់គប់ឲ្យវាត្រឡប់មកវិញប្រៃលោយាធីតែលោយាធីមួយរាយថៃប្រើបញ្ចូលគ្នាអត់បានទេអញរួចអូខេអាណាញ៉ាញ៉ៃបោះចោលអស់ណៃ vision 1បតមកយើងឯនេះនេះដល់យើងឯកុំអើកាប់ពណ៌នៅជុំវិញហ្នឹងឯអស់សិនពណ៌ហ្នឹងវាញ៉ែញ៉ៃយើងមែនតើហ្មងវាឲ្យយើងនៅបានសុកសោះហ្មងហ៎អស់ហើយអូននៅសល់មួយអាមួយនឹងទៀតអស់ហើយអស់ហើយអូកន្លែងណាអាចឈរបានសិនជីកស៊ីឡានធនយើងអាចប្រើកាប់ទៅប្រាប់ជីកយកបានដោយសារប្រាប់ជីកខ្ញុំមានសៀលស្ថាច់ប៉ុន្តែឥឡូវកុំអាចជីកយកដុំនេះសិនដុំមាសរបស់យើងសិនបានច្រើនដុំណាអូដល់កតាមងអូខេឥឡូវយើងយកបានហើយយើងធ្វើដំណើរចេញពីអាវិមាននឹងចឹងត្រឡប់ឡើងទៅលើគោកវិញវានៅក្រោមទឹកចឹងប្រហែលមេឃភ្លៀងមែនខាងលើទឹកនេះភ្លៀងមែនចឹងមិនចេះឆ្ងល់មិនបានវាគឺយ៉ាងតែតែមានរំតារៀងតែតែបើដោយសារមេឃភ្លៀងសោះអូខេអឺហៅឃើញស៊ីបរ៉ែកមួយទៀតចុះទៅមើលស៊ីបរ៉ែកសិនអើអស់ល្មមនៅឡើងជំរឹងណានៅឡើងបាទក្រុមបាទមកអត់មានស្អីទេសាប់ស្ពេសស្ទីវអីនឹងបាច់យកក៏បានដែរយកតា treasure map មកបានហើយខ្ញុំប្រមូលនេះដាក់ទៅវិញអស់ទៅអាស្អីណាអត់ប្រយោជន៍នេះដាក់ទៅឲ្យអស់ទៅអានេះ map យើងតានោះឃើញឡើងទៅលើវិញសិនសត្វត្រោនអូខេឥឡូវយើងឡើងលើកោកន្លែងនេះបន្តិចចំតាំងវាបរិហាញនឹងកណប់នឹងគឺនៅក្នុងទឹកអត់នៅលើកោគេប្រហែលជានៅក្រោមបាតនៅបាតទឹកដឹងវាមានលក្ខមកដល់ហើយនេះឥឡូវយើងជួយចុះក្រោមតែម្ដងទេនេះសាយក្នុងម៉េចវាបរិហាញថានៅម្ដុំនឹងអីប៉ុន្តែគាត់យើងអត់ច្បាស់ថាវានៅណាអូខេក្នុងម៉េចវាបរិហាញថានៅនឹងម្ដុំនឹងឥឡូវយើងយកប្រាប់ជីកមកជីកវាចេញអីគេអាអឺនេះມັນវាអឺចង់កន្លែងល្អមែនពីរគ្រាប់ពេជ្រពីរគ្រាប់មាសពីរដុំដែរហើយដែក10ដុំ11ដុំយកហាតអូរ៉ាស៊ីនិយាយទៅយកហាតអូរ៉ាស៊ីនេះយកទៅទុកយកទៅទុកហើយទុកធ្វើខនស្អីទេໄວផ្លិចបាត់ហើយអានឹងប្រើជាមួយ Prismarian អូខេឥឡូវមកដល់កន្លែងនេះត្រឡប់ទៅផ្ទះយើងវិញជីទុកទៅផ្ទះយើងវិញអូខេ let's go ចេញឡើងផុត map បងបានមកដល់អូខេ
ឥឡូវយើងមកដល់ផ្ទះវិញហើយYes, that good. Okay. មកដល់ផ្ទះវិញហើយ ចាំមើលពួកនេះ Oh man, please. Okay. ឥឡូវយើងមកដល់វិញហើយឥឡូវតែខ្ញុំមើលដែរខ្ញុំសិនញ័រនៅចុះអាក្រមញ័រអស់ហើយតានៅតែខ្ញុំកាត់ខ្សែចេញវាអត់ញ័រសោះអូខេអ្នកនរគ្នាវីដេអូនេះខ្ញុំសម្រាប់ថាចប់ទំនឹងហើយក្នុងអេពីសូតនេះអូខេ Goodbye អ្នកនរគ្នាជួបគ្នាក្នុងវីដេអូក្រោយអ្នកនរគ្នាកុំភ្លេចចុច Subscribe ចុច Like ហើយដាក់សញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗ Bye bye